្ងៃនេះគឺសម្ដែងពុទ្ធោទេសនា2អង្គលក្ខណៈជាបច្ឆាវិសច្ចនា2អង្គញាតិញោមចំណាំដឹងថាបើទេស2អង្គវាដល់លមានមហាថៃអនុថៃនឹងវាដល់លមានអ្នកធំហើយនិងអ្នកតូចតែថ្ងៃនឹងមិនចាំបាច់រៃរាប់បរិយាយអីវែងឆ្ងាយទេពីព្រោះម៉ោងកាន់តែយប់ជ្រៅណាស់ទៅហើយហើយសម្ដែងពុទ្ធោទេសនាថ្ងៃនេះក៏មិនឲ្យលោកម្ចាស់អន់ចិត្តដែរតែគ្រាន់តែឲ្យលោកធ្វើអនុថៃលើទេញាតិញោមឲ្យលោកអន់ចិត្តទេឲ្យលោកធ្វើអនុថៃដើម្បីចូលរួមសម្ដែងធម៌ប្រតិជាប្រយោជន៍ដល់បរិស័ទប្រុសស្រីទាំងអស់គ្នាដែលស្ដាប់ធម៌ទេសនាក្នុងពេលវេលាកាសនេះនឹងញាតិញោមស្គាល់ព្រះអង្គខាងស្ដាំដៃអាត្មាដែរញោមមើលស្គាល់ទេនឹងព្រះអង្គទៅរាប់បញ្ញោឡុងចន្ទាឡុងចន្ទាថាថាល្បីញាតិញោមមែនទេនឹងទៅកន្លែងណាកន្លែងណីក៏ល្បីដែរមានកន្លែងខ្លះក្មេងមើលគោវានឹកលោកខ្លាំងពេកមិនបានជួបលោកវាដាក់ឈ្មោះវាឡុងចន្ទាដែរញោមវានឹកលោកខ្លាំងពេកទៅនឹងព្រះអង្គទៅរាប់បញ្ញោឡុងចន្ទាថ្ងៃនេះសម្ដែងពុទ្ធោទេសនាជាមួយលោកម្ចាស់តាតាយាយយាយចាំតែចំហមាត់សើចទៅញាតិញោមឮហើយនឹងចម្រើនពរញាតិញោមអាត្មាធ្លាប់ស្ដាប់ព្រះអង្គម្ចាស់សម្ដែងធម៌កាលពីនឹងសម្ដែងនៅត្រាំកក់សម្ដែងធរនៅតាមកក់ហ្នឹងគឺប្រអកកស្អែកឡើងកូនចៅវាខឹងគ្រប់គ្នាញោមនឹងសើចសើចពេកទៅនឹងសម្ដែងធរថ្ងៃទៀតព្រះអង្គចាស់ពូជចម្រើនអញ្ចឹងថ្ងៃនេះមិនបានបរិយាអីវែងឆ្ងាយទេហើយណាមួយអាត្មាទេហើយមកក្រែទៅហើយអីតាតាយាយយាយមកថ្ងៃហ្នឹងតាមពិតទៅមិនសូវចង់ឃើញមុខលោកភ្នំសូវប្រហែលទេញោមមែនទេញោមយាយយាយតាមពិតថ្ងៃហ្នឹងខ្ជិលឡាស់លោកភ្នំសូឃើញមុខឃើញអត់អត់តែឃើញព្រះអង្គឡុងចន្ទាអញទៅបានលោកនឹងទៅណាទៅណីក៏ទៅចុះនឹងចម្រើនពរហើយថ្ងៃហ្នឹងមិនមានសំណួរអីសួរលោកម្ចាស់អីវែងឆ្ងាយទេតែគ្រាន់តែឲ្យព្រះអង្គម្ចាស់សម្ដែងនឹងលើកយកនធត្រង់ចំណុចឯណានេះមួយក៏ដោយមកសម្ដែងប្រាប់ដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ជាសក្តីសុខអីក្នុងពេលបច្ចុប្បន្នអីឬក៏ជាការប្រព្រឹត្តទៅដើម្បីជាការអប់រំទូលមានចិត្តរបស់ខ្លួនឯងសុខសម្រាប់លោកខាងមុខអីយ៉ាងណាយ៉ាងណាក៏ដោយឲ្យតែធម៌របស់ព្រះពុទ្ធនិងព្រះអង្គលើកយកត្រង់កន្លែងណានេះមួយក៏បានដែរមកសម្ដែងសម្រាប់ប្រព្រឹត្តទៅជាប្រយោជន៍ដល់ញាតិញោមទាំងអស់គ្នាសូមអនុមោទនាដោយអាត្មាអីចឹងថានិស័យមិនតន់អស់អីចឹងនៅចឹងទៅហើយដោយលោកគ្រូលៀងសំណាងអីនិស័យជាប់ស្អិតនឹងថ្មភ្នំក៏នៅយងទុំក្រាបនឹងភ្នំហ្នឹងចឹងទៅបើតាមពិតទៅបើតាមអាត្មាស្មានទៅលោកមិនចង់ទៅណាទេលោកនៅទៅនឹងពីព្រោះជើងភ្នំលោកនោះសត្វមន់ដុតឲ្យមន់ចំហុយអោះងើបញោមអត់ដឹងរឿងឯងចេះឆ្ងល់មានញោមខ្លះក៏ថាអញឆ្ងល់លោកនឹងលោលើភ្នំឲ្យបានឲ្យឆាន់វិញនិយាយខ្លះអញសង្ស័យអាថ្មភ្នំអាថ្មបាយក្រៀមធ្វើប្រាសាទបើតាមពិតមែនទេញោមមិនដឹងរឿងខាងបងភ្នំនេះសិមន់ដុតមកញោមឯងដឹងសួរអាថ្មនេះអីមែនជើងភ្នំឯណាញោមលើភ្នំនោះមែនទៀតក្បែរប្រាសាទនោះ
ចឹងមិនមានកម្លាំងទេដល់តែប៉ុណ្ណេះទេញោមចឹងបានថាមិននៅលើភ្នំនឹងអត់ទេហើយបើអត់អីចាយសោះលក់តែថ្មម្ដងងប់ចាយងប់ចោលហើយដល់អាត្មានេះមានស្អីញោមសបោឲ្យចែកដីឥឡូវចែកដីនេះគេទំធ្វើស្អាតស្អាតមកមកឃើញគួរចង់ងប់ណាស់ញោមទំនងទំនងនិយាយមែនណាអត់និយាយលេងទេបំមុំគាត់តែឃើញចង់បកាច់ចូលម្ដងម្ដងតែមែនណាញោមមិននិយាយលេងទេដូចញោមអ្នកប្រុងញោមអីនេះវិញប្រុងជើងឲ្យរោអឺអឺមើលទៅទៅនិយាយតែនមែនទៅសើចឌឺលោករួយមើលមើលត្រង់លោកអត់ទេនេះខារបាវដាក់ចង់ដាច់ហ៎ទេតែអញ្ចឹងញោមមកភូមិណាហើយញោមបោះប្រយងស្អី2ម៉ោង2ម៉ោងធ្វើដូចលោកមានអីស៊ីចុកអាមនុស្សអត់ហេវចិត្តងប់ចិត្តរស់ហើយណាតាមគាត់ទៅ2ម៉ោងប៉ុន្តែគាត់ក្បាលពោះដូចធ្នូខ្មោចហើយមិនសាគាត់នៅអេវ៉ាំងចាស់បនគេថាកុំទៅណាមានអែមយឹតឲ្យមិនសាទៀតដាក់ឲ្យដល់មូនោះនិយាយខ្លះអញស៊ីមិនអស់ចាក់ស្ដាស់ណក់កសែងសិនចងព្រឹបយកទៅផ្ទះចៅ4ឆ្អែទាំងអស់ធ្វើដូចគេមិនដឹងរឿងហើយឲ្យសមមុខនេះស្អី2ម៉ោងអូនឹង3ម៉ោងឯណាទៀតចាំមកទេខ្លួនឯងទៅលោកទេឲ្យលោកទៅទេខ្លួនឯងទៅធ្វើដូចកូនហ្នឹងហើយឥឡូវដោយសារតែបាត់បង់លោកម្ដាយជាទីស្រឡាញ់ហើយកូនចៅហ្នឹងក៏សុខចិត្តណាស់ចង់បានទេសនាតាមស្ដាប់ទៅថាចង់បានពីព្រះអង្គនឹងសម្ដែងធัวស្ដាប់ពីព្រោះបើមួយអង្គទេសបានខ្លីហើយបើពីរអង្គទេសបានវែងប៉ុន្តែបើវែងយ៉ាងណាក៏មិនឲ្យលើសមួយម៉ោងដែរញោមឬក៏កន្លះម៉ោងអីចឹងមួយម៉ោងអីចឹងទៅពីព្រោះខែនេះចូលវស្សាញាតញោមលោកនឿយនឿយហត់ស្អីគេឡើងសោតធัวឡើងសោតធัวមួយថ្ងៃពីរដងពេលល្ងាចពេលព្រឹកអាពេលល្ងាចមិញុំវាធំអាពេលព្រឹកនេះម៉ោង4នេះអាត្មាចពាក់គេ30000ហើយឥឡូវនេះអារឿងខានថ្វាយអង្គមអាពេល5000នៅវត្តអាត្មាដាក់វិន័យឥឡូវមិនល្មមមែនណាកាលមុនឈោកស្មៅអត់ឡើងតតឹង3បដោយ5ដល់ពេលចាក់បេតុងពេញវត្តអស់ទៅអត់មានស្មៅវាយចេញជាលុយមកមិនថាលោកណេនមិនថាសង្ឃ្រេចមិនថាគ្រូសោតតអត់ឡើងសោតធោ5000ស្មើគ្នាអាត្មាឡូវសរុបសថិតិវិចូល30000ហើយដោយសារអីញោមវាអត់លឺស្គរដាក់ទៅវាភ្លឹងអញ្ចឹងទៅហើយចាក់ធោស្ដាប់មានស្ដាប់ដូចបំពេទូងងាប់ទៅក៏មិនលឺហើយប្រហែលថ្ងៃនេះទេសនាដូចហោហែអញ្ចឹងដែរមួយថ្ងៃមួយថ្ងៃមួយហើយមិនសូវសបោបច្ច័យ4នេះឥឡូវច្រើនតែខ្មោចងប់ចូលរសាទេគេមិនសូវហ៊ានធ្វើក្នុងរសាគេថាចង្រៃហ៎គេមិនសូវធ្វើទេខ្លះខគេថាកូនអីក៏អញ្ចឹងដែរគេមិនឲ្យការទេក្នុងរសាវាចង្រៃប៉ុន្តែតាមអាត្មាគិតអាការក្រៅរសាវ័យគ្នាអាយ៉ាស់ក្បាលប្រហែលគូទៅហើយ
អានឹងហត់តែចង្រៃយកក្នុងវសាទៀតចឹងមែនទេញោមសក់ក្រហមអូអូដឹងទៀតចឹងលោកអត់ភ្នែកអីចាតែនិយាយតាមញោមអែចឹងតែជាខ្អែលសំមុខលើក្រោយកុំឲ្យមិនមកទៀតនឹងអីបងចឹងទៅដល់ខានថ្វាយអង្គមមកព្រឹក5000បបហើយពេលព្រឹកអត់លោកឡើងឆាន់អត់លោកណាអត់ទៅ5000ទៀតនឹងឲ្យសំមុខអាមានរបស់ឆាន់ហើយមិនឆាន់កុំអីអត់ធ្វើអញ្ចឹងទេញោមប្រមាថពួក4អង្គ2អង្គ3អង្គអញ្ចឹងណាដល់វាយអាកាំងទៅលេងមកធ្វើខ្លះទៅ1ហើយជួនកាលលោកកាលនោះដូច8ទៅ10ទៅបាន4យាយគាត់ថាកណាលេងមានកម្លាំងណាបើបបោដាំអីលេងព្រឹកព្រលឹមឡើងអត់មានលោកទៅឆាន់ហ្នឹងកណាលេងមានកម្លាំងធ្វើដល់អញ្ចឹងដាក់ពីនៃបដ ாய் មានអាមហេវក៏ទៅទេញោមទៅហ្មងជួនកាលមិនតង់ដោះថ្មីលោកមុខស្រួលដាក់អសិនណាចាំដោះថ្មីលោកមុខក្រោយអញ្ចឹងមិនតាន់ពេលវេលាញោមអីមែនតាលោកណែនទេញោមសុសគ្រីក៏លោកបងអាត្មានេះគ្រូសោតស្ដាំក៏បងលោកសាមញ្ញបងទាំងអស់នឹងឲ្យរៀងហើយដល់បងឲ្យបច្ច័យទៅឯណាចុះក្រែគេគុតគង់ក្នុងភាសាហ្នឹងបច្ច័យមកលៀនពីដែរតែអីចេះតែបងទៅមែនណាមកលៀនពីហ្នឹងវាទប់ទល់ចប់រហូតឯណាជួនកាលរៀងធ្ងន់បន្តិចទៅអស់អស់បានអាបច្ច័យណាបច្ច័យយើងជុំគ្នាឯកភាពគ្នាបងហ្នឹងមានតែយោទៅណាយោមកក្រំហូបចុកអស់គ្នាហ្នឹងពេលហើយចេញវសាឬឆ្លងភ្ជុំអីអាបច្ច័យយើងបងកាលយើងជាប់ពីនៃអារឿងចូលវសាថ្វាយអង្គមហ្នឹងបូកសរុបបូកសរុបនោះបាន20 30ម៉ឺនយើងវាយចេញពីសុខជើងគោអីចឹងហ្នឹងហត់បែកញើសខ្ចាយម៉ែអើយសាច់ឆ្អឹងមានសាច់ទេអញ្ចឹងធំកុំអងប់ចោលលិគុណលៀងសំណាងទៅធ្វើម៉េចញោមណាមិនយកទៅឯណាទេយើងយកមកយើងវាយជុំគ្នាអស់ហ្នឹងអញ្ចឹងណាញោមសាមគ្គីគ្នាអញ្ចឹងមិនដូចញោមឯងគ្រប់គ្នាបានអីឆ្ងាញ់លេងតែឯងអញ្ចឹងទេអញ្ចឹងមែនណាញោមខ្លះនឹងឲ្យគេដែរទោះសល់ឯវិញនោះដោយនំប៉ាំងឯវិញអាណាជួយខ្ញោកឯនោះលេងតែឯងបងប្អូនឯងមេខ្លៅឯងដល់អាណាមូលរៀងទីជុំអត់ដាច់ក៏បោះឲ្យគេតអើយបោះចោលស្ដាយអាយាយអើយយកនំប៉ាំងពីរបើតាមប៉ិនបាច់និយាយមូល3ជុំអត់តាន់ដាច់ស្រួលឯអញ្ចឹងអញ្ចឹងមិនបានបនស្អីញោមអាហ្នឹងវាតលឲ្យយើងគិតពិចារណាបន្តិចញោមអើយធ្វើបនធ្វើទានអីនេះហើយដោយពេលនេះអញ្ចឹងណែដោយសារបាត់បង់អ្នកម្ដាយជាទីស្រឡាញ់កូនចៅនោះក៏មានសទ្ធាជ្រះថ្លាប្ររូបធ្វើបុណ្យតកណានុពទានខួបគម្រប់7ថ្ងៃឧទ្ទិសដល់បពវរជនពលគឺមេត្តាដែលបានលះលោកនេះទៅកាន់លោកខាងមុខហៅថាញាតញាតណាញោមញាតិនឹងញាតនឹងយើងនិយាយថាញាតិចេះទៅហើយបើយើងនិយាយសាមញ្ញថាញាតញាតបើប្រែជាខ្មែរប្រែថាអ្នកស្គាល់ញោមប្រែជាខេមរៈភាសាញាតយើងញាតញោមហើយញាតនឹងចែកទៅមាន2ទី1ញាតសាច់សាលោហិតទី2ញាតតិធัวកណ្ណាហើយញាតទី1ញាតសាច់សាលោហិតហ្នឹងគេថាញាតតិកាទាំង7សណ្ដានដែលគេរាប់
ត្រឹមយើង1លើយើង3ក្រោមយើង3បូកយើង1 7អានឹងសំនៀងអ្នកស្រុកគេថា7បើអ្នកម្ពិញ7យ៉ាងណាញោមអ្នកម្ពិញអ្នកផ្សារ7 5ឲ្យថែម2 7អត់ដែរហ្នឹងហើយអញ្ចឹងក៏ប៉ុន្តែក្នុងន័យខ្លះអ្នកប្រាជ្ញលោកសំដែងថាការដែលធ្វើបុណ្យកុសលឧទ្ទិសឲ្យញាតិហ្នឹងយើងមិនមែនឧទ្ទិសតែ7សម្ដានទេបើយកឲ្យចំគឺឧទ្ទិសឲ្យញាតិក្នុងសង្សារវដ្តអញ្ចឹងសូមជូនអ្នកផលអីហ្នឹងបើកន្លែងខ្លះគេសូត្រសូមជូនអ្នកផលចំពោះទៅដល់មាតាបិតាគុណគ្រូបាជាយាយចាគុណញាតិកាក្នុងសង្សារវដ្តណាជីដូនជីតារស់នៅក្តីណាអញ្ចឹងទៅបានជាអ្នកប្រាជ្ញខ្លះលោកសំដែងថាឲ្យអត់ទឹះសម្រាប់ញាតក្នុងសង្សារវត្តនឹងពីព្រោះមនុស្សយើងទាំងអស់គ្នាអ្នកដូចមករោងនឹងយើងបាច់ចាំនិយាយដតីយើងនិយាយតែក្នុងរោងនឹងយើងមិនអាចនិយាយថាញោមណាមួយមិនធ្លាប់ជាម៉ែជាឪជាកូនជាបងជាប្អូនយើងយើងមិនអាចនិយាយចឹងបានទេពីព្រោះសង្សារវដ្តនេះវាមិនមានទីបំផុតត្រឹមណាទេក្នុងសេចក្តីមួយដែលអាត្មាសិក្សាជួបនោះអានសិភើខ្លះជួបនោះលោកសំដែងថាបើផែនដីនេះវិញថាកន្លែងណាក៏ធ្លាប់កប់ខ្មោចយើងម្នាក់ដែរលោកថាឲ្យយកមជុលចាក់នៅដីហ្នឹងគឺចាក់ទៅប៉ះឆ្អឹងយើងគ្រប់គ្នាទៅមកនៅក្នុងអសោសោតប្រសោតសំដែងពីទឹកភ្នែកលោកនិយាយថាយើងថាមហាសមុទ្រទាំង4ហ្នឹងច្រើនទឹករាប់មិនអស់រាប់បោតតោមិនអស់ប៉ុន្តែក្នុងអសោសោតហ្នឹងលោកសំដែងថាទឹកភ្នែកយើងម្នាក់ច្រើនជាមហាសមុទ្រ4ទៅទៀតណាហើយញាតញោមគិតមើលអញ្ចឹងបានន័យថាន័យមួយទៀតលោកសំដែងថាយើងថាភ្នំហ្នឹងធំអ្នកភ្នំបរិយភ្នំដាស្រុកអង្គរបរិយយើងហ្នឹងយើងថាធំប៉ុន្តែឆ្អឹងយើងម្នាក់បើយើងដឹងតាំងពីជាតិដំបូងមកហើយគោកំឲ្យបាត់លោកសំដែងថាធំជាងភ្នំនឹងទៀតណែអស្ចារដល់ថ្នាក់នឹងញាតញោមគាត់មើលអញ្ចឹងបានថាអ្នកណាក៏ធ្លាប់ជាញាតក៏ធ្លាប់ជាម្ដាយក៏ធ្លាប់ជាឪពុកយើងគ្រប់គ្នាដែរมันមានទីបំផុតទេញាតញោមណាអញ្ចឹងទេគឺយើងមុខនឹងគឺចាំបាច់ត្រូវតែមានការអនុគ្រោះអំពីអ្នកដែលនៅរស់នេះហើយញាតញោមពីព្រោះអ្នកស្លាប់ទៅនឹងមិនដឹងជាកតបដិសន្ធិនៅតណាតណីយើងអត់បានដឹងទេយើងអត់បានដឹងទេអញ្ចឹងមានតែយើងធ្វើនឹងគឺតាមរយៈប្រសង់ដោយលោកសំដែងក្នុងគម្ពីរខុទ្ទកនិកាយ 3.52 អីចឹងព្រះអង្គសំដែងបញ្ជាក់ដើម្បីឧទ្ទិសកុសលទៅដល់ពពួកញាតចាំបាច់ត្រូវតែធ្វើជាមួយប្រសង់អ្នកមានសិលតម្កល់មន់នៅក្នុងអ្នកមានសិលលោកហៅថាសង្ឃមហិសុបតតថេតាទៀនទៀនដែលយើងតម្កល់ល្អហើយក្នុងសង្ឃគណិអញ្ចឹងយើងតាំងចិត្តចំពោះសង្ឃវាបានផល្លានិសង្ឃខ្ពង់ខ្ពស់ហើយញាតនឹងឯងរស់រន់ហើយអ្នកដែលឧទ្ទិសសម្រាប់ញាតនឹងគឺមិនមែនលោកទេមិនមែនលោកឧទ្ទិសទេសូមចម្រើនពរញាតញោមពីព្រោះអរឿងអតិសនឹងអាត្មាដោយសារតែពេលវេលាខ្លីมันបានសម្ដែងអីពឹសស្ដាទេគ្រាន់តែចង់បញ្ជាក់ថាញាតញោមខ្លះគាត់ថាកុំតខ្វល់ប្រកេនអីប្រកេនតាអតិសលោកសោតលោកអតិសឲ្យតែមែនទេអ្នកអតិសគឺយាយតាម្ចាស់បុណ្យឯនេះទេហើយអតិសពេលណាគួរអតិសពេលណា
ឧទ្ទិសហ្នឹងគឺពេលយើងប្រគេនដល់ដៃសង្ឃអតិយទានដល់ព្រះសង្ឃយើងតាំងចិត្តភ្នក់ទរញាតភ្លាមតិយទានដូចថាបច្ចប់សាដកឬក៏បាយនំបច្ចប់បបអីចឹងនេះដោយអំណាចខ្ញុំបានប្រគេនទានចំពោះព្រះសង្ឃបុណ្យកុសលទាំងឡាយទាំងពួងសូមឧទ្ទិសជូនចំពោះញាតខ្ញុំឈ្មោះនេះឈ្មោះឧទ្ទិសពេលហ្នឹងឯតាពេលដែលយើងកំពុងតែប្រគេនដល់ដៃព្រះសង្ឃឃើញទេមិនមែនលោកសូត្រនឹងលោកឧទ្ទិសមែនទេលោកធ្វើពិធីបត្តាអនុមោទនានេះក្រំតែលោកសំដែងប្រាពន្យល់អារឿងបុណ្យដែលយើងធ្វើនឹងវាសម្រេចដល់ញាតនឹងតាមប្រភេទណារបៀបណាផ្លូវណាប្លង់ណាអីចឹងហើយផលបុណ្យនឹងវាសម្រេចដល់យើងនឹងយ៉ាងម៉េចយ៉ាងម៉េចអីចឹងគេអានឹងអញ្ចឹងទេតាញាតញោមមិនមែនលោកនេះអត់ទឹះទេគឺយើងអានេះទេលោកគ្រាន់តែសំដែងសូត្រប្រាពន្យល់អញ្ចឹងបានលោកគេឲ្យសូត្រប្រែនោះណាសូត្រប្រែនឹងគឺដើម្បីអីដើម្បីឲ្យអ្នកដែលស្ដាប់បលីមិនចេះនឹងគឺស្ដាប់ខ្មែរបានអើដោយលោកសំដែងថាយតិហេនេកតោឋានណេញោមដឹងថាម៉េចចុះឲ្យដល់ជាប្រែជាខ្មែរបើញាតណាមួយទៅកើតក្នុងទីដថោកទៀតព្រោះកាយទុច្ចរិតក្តីវិច័យទុច្ចរិតក្តីមនោទុច្ចរិតក្តីអីមីណាបញ្ញទេជាអ្នកតមហាឋានៈប្រមញ្ញតក៏សូមឲ្យរួចរំដោះចាកទីដថោកទៀតនោះដាក់សាមគ្គីនិយាយពីមួយម៉ាត់ប្រងើអស់ណងើកណានៅដល់យើងសូត្រប្រែចឹងយល់យល់ទៅអ្នកដែលអ្នកដែលមានសទ្ធារឹតតែមានសទ្ធាឡើងអ្នកដែលមិនតាន់មានសទ្ធាដល់តែស្ដាប់ទៅយល់ចេះមានសទ្ធាដូចគេដែរអារឿងសូត្រប្រែហ្នឹងមានអត់ប្រយោជន៍ទេប៉ុន្តែឡូវគេប្រកាន់តែសូត្របាលីបាលីលោកបូរាណសូត្រប្រែលោកសម័យទៅស្គយយ៉ាងទៅញោមយល់ទេតាមពិតលោកសំដែងលោកសូត្រនេះគឺឲ្យដូចអាត្មាថាមិញហ្នឹងគឺឲ្យយើងស្ដាប់ហើយយើងយល់ថាបុណ្យហ្នឹងវាសម្រេចដល់ញាតរបៀបម៉េចរបៀបម៉េចឥឡូវញាតយើងកើតគាត់នៅរស់ដោយអាត្មាសូត្រមិញធ្លាក់ទៅកើតនៅរស់ប្រែតអីដោយអំណាចអីកាយទុច្ចរិតវិច័យទុច្ចរិតមនោទុច្ចរិតកាយទុច្ចរិតអ្មេចការកត់នៅរស់ដើម្បីកូននៅរស់បានធំត្រូវធ្វើដូចម្ដីខ្លះម៉ែម៉ែអ៊ៅអ៊ៅនឹងម៉ែអ៊ៅខ្លះកូន7 8នាក់រកស៊ីត្រង់ពេកវាចំណេញតិចបរិងវិវិចំណេញច្រើនជួនកាលខ្លាំងស្រោខ្លាំងចោះខ្លាំងឡើងដាក់សដីពាក់កដាលដាក់ស្រោខ្លះលាយកាមខ្លះខ្លាំងលក់ផុតផុតមកបានមួយដល់គ្នាណាមួយស្រោវាធ្វើមិនសូវបានអាខ្មោតអាកាឌីក៏វាស៊ីច្រើនទៀតហ្នឹងណាអត់ថ្លឹងមន់ថ្លឹងត្រីថ្លឹងអីបលែបលំបលែបលំគ្រាន់តែងាកមុខបន្តិចបន្តួចបន្តិចបន្តួចទាញដាក់7ខាំអូ1គីឡូបាសដងជីងឆ្កោតយាយអូយអូខ្ញុំថែមឲ្យបន្តិចយាថែមឲ្យបន្តិចតាមប៉ិន7ខាំសោះធ្វើដូចគេមិនដឹងហើយយាយសាមគ្គីនេះណាចុះប្រទេសហ្នឹងមិនឲ្យយាយហ្នឹងណាអ្នកកាយទុច្ចរិតវគ្គជ័យទុច្ចរិតយាយក៏ហក់ភូតភួរគេឲ្យតែបានចំណូលឲ្យតែបានលបលបមកខ្លួនឯងកុហកអ្នកដតីអ្មេអ្មេឲ្យតែខ្លួនឯងបានលុយបានសុខអញ្ចឹងមែនទេញាតញោមអ្នកខ្លះហេតុតែចង់បានពេកកុហកគេកុហកគេកុហកអូកុហកកុហកស្អីខ្លះចាក់ទុយលេអីបើហ្នឹងណោះសិនអ្នកចាក់បែរត្រូវរឿងទៀតហ្នឹងគេសួរអីយល់ថាអីឯងត្រូវ10000លេខធំហ៎វិច័យទុច្ចរិតចេញមកចេះថា2000សុខបើប្រាប់ថា10000ខ្លះគេភ្លន់ចេះថា2000សំណែគេណាកុហកគេអីកុហកផ្សេងទៀតមិនអានេះអាត្មាក៏និយាយរ៉ែរ៉ែអាហ្នឹងទុច្ចរិតអមនោទុច្ចរិតក៏ទៀតអញដឹងថាវិធីសាស្ត្រណាដើម្បីឲ្យវាមានបានអញ
អេគិតថាហួស៊ីបន្លំគេបន្តិចអើយអេគិតថាបោកប្រាស់គេសិនអញណែចិត្តគិតហ្នឹងនេះនិយាយស្រាលស្រាលទេអាហ្នឹងហើយកាយទុច្ចរិតវិច័យទុច្ចរិតមโนទុច្ចរិតហ្នឹងហើយដល់អញ្ចឹងទៅធ្លាក់ទៅអីនរកប្រែតអីអញ្ចឹងទៅហើយដល់ទៅពេលកូនចៅគាត់អាណិតកន្លែងហ្នឹងនឹកយើងជាកូននឹកឃើញអាណិតកន្លែងហ្នឹងធ្វើបុណ្យឧទ្ទិសជូនទៅឲ្យគាត់អីមេណាបញ្ញតេជាអ្នកតំមហាឋានៈប្រមុញចន្ទក៏សូមឲ្យរួចរំដោះចាកទីដល់ថោកទៀបនោះដោយដីចាស់គឺបុណ្យថ្ងៃហ្នឹងស្ដាប់តើម្ចាស់បុណ្យដល់និយាយធោអាបងប្រងើយអស់ដល់លោកមិនសូវនិយាយសាច់ធោតាំងនិយាយលោកចន្ទថានោះទេគ្មានសាច់ធោអីបន្តិចអីអានិយាយនិយាយចឹងអាអាត្មាឮចឹងបាទអាត្មាថាត្រូវហើយលោកចន្ទថាទេគ្មានសាច់ធោអីទេបើថ្ងៃខ្លះរហូតពេលដេកគ្មានហ្នឹងថ្ងៃខ្លះ5 7 6បាទនោះតែតែចឹងវាសំខាន់មិនលើសាច់ធោមិនសាច់ទេឲ្យតែនិយាយទៅគេស្ដាប់បានតែគេថាព្រោះអាហ្នឹងអូខេ no problem ហ្នឹងអាហ្នឹងប្រែថាបងសពួរម្ដាយបោកទឹកដោយគ្រូជេនសវណ្ណៈនេះណាបងសពួរម្ដាយបោកទៅខ្ញុំធំខ្លាន់តំហិតំហិអៀនងោខ្ញុំអត់អីទេខ្ញុំនឹកស្គាល់គ្នាខ្ញុំមិនសូវជួបគ្នាអាត្មាបងផិនវុទ្ធីដូចម្ដងពីរដងអីចឹងជេនសវណ្ណៈនោះដូចពីរដងអញ្ចឹងទៅហើយលោកគ្រូលៀងសំណាងយើងនេះពីរដងថ្ងៃនេះអញ្ចឹងទៅនឹងមិនសូវបានជួបគ្នាឥឡូវបានជួបគ្នាចេះប្រលះឲ្យណាណីទៅតាក្លាមីក្រូដល់ដៃលោកលោកលេងអាត្មាវិញអញ្ចឹងយើងលេងឲ្យយកល្អលេងឲ្យខ្ញុំហ្នឹងអញ្ចឹងអញ្ចឹងយើងអាណិតញាតកន្លែងហ្នឹងអ្នកញាតញោមគ្នាហ្នឹងហើយយើងអាណិតញាតកន្លែងហ្នឹងអញ្ចឹងបានយើងត្រូវខំធ្វើបុណ្យកុសលឧទ្ទិសបញ្ជូនទៅឲ្យហើយណាមួយវាជាតំណវាជាពូជល្អថែមទៀតណែមានដាបីដាយើងស្លាប់យើងចេះធ្វើបុណ្យឲ្យអញ្ចឹងដល់ទៅពេលកូនចៅយើងវាតំណតតាមយើងដែរមែនមែនញោមហើយបើយើងមិនដឹងកូនម៉ែអ៊ូកុំសង្ឃឹមហើយកុំទៅបន្ទោសជិះកូនអញដឹងកូនអញសោះជិះតាមពិតមកពីខ្លួនយើងធ្លាប់ប្រអត់បាយម៉ែអ៊ូយើងដែរហ្នឹងដល់អាត្មាយ៉ាណាំទេហារឿងបរោះម្នាក់អោគាត់ចាស់គាត់ដល់ឲ្យដេកលើផ្ទះទេគាត់ធ្វើខ្ទមឲ្យដេកដល់អោស៊ូទៅចុះមិនឲ្យអោដេកលើផ្ទះចៅឯងចាស់ហើយនឹងរស់បានប្រមាណឆ្នាំទៀតតិចងាប់បាត់ហើយដេកខ្ទមនោះចឹងណែកណែដល់ពេលបាយប្រមូលត្រឡោកមក4 10 20លាងឲ្យស្អាតដោះបាយដាក់ត្រឡោកគាត់រំចុះចានទៅឯណាមិនដោះឲ្យអោចៅឯងចាស់ហើយទៅហូបចានល្អហើយមកប្រងាប់ម្ដែលហូបត្រឡោកចឹងទៅណែតានឹងស្លាប់បាត់ទៅដល់ពេលកូនធ្វើតម្រាប់តាមចឹងដែរកណ្ដកត់នឹងដល់ខ្លួនកត់នឹងធ្លាក់ខ្លួនចាស់ពេកកូនធ្វើខ្ទមមិននៅដែរចាំមិនមកឲ្យអូននៅលើផ្ទះធំកូនមិនឲ្យនៅខ្ទមចំកាលតាឯងថាតាចាស់ហើយនឹងឲ្យអូឯងដូចបាយយ៉ាងទៀតយកប្រមូលត្រឡោកមកដួសបាយដាក់ឲ្យអូនចឹងមិនអាចឹងពីកូនមិនយកចានល្អចំកាលតាឯងដួសដាក់ត្រឡោកចឹងដែរហើយអូឯងថាតារស់មយូរដែរអូឯងក៏ដូចតាដូចគ្នារស់មយូរដូចគ្នាអានឹងវាចឹងឯងណៃកុំថាអីណាតូចណៃណាបតោសបចេះចោះចេះចោះកុំបតោសអីមើលរឿងខ្លួនយើងដាំពូជទៅខ្លួនយើងដូចពាក្យមួយគេថាបនគឺផលសជាញាតផៅបាបគឺផលខ្មៅបោលសម្រុកជីវិតសោយផលសុកឬទុកលំបាកសំណុកកើតពីកម្មដាំស្វាយបេះស្វាយដែលខ្លួនឯងដាំស្លែងបេះស្លែងជាប្រចាំបេះផ្លែពីដើមដែលខ្លួនដាំផលកើតពីកម្មដែលខ្លួនធ្វើគណេះអត់តែយើងដាំស្អីបានហ្នឹងចឹងមែនទេញោមវាមិនដែលដាំដូងណាទៅបេះលហុងមកម៉េចទេហើយក៏វាមិនដែលដាំកទួតបេះកសាំងទេញោមជឿ
តដាំស្អីបានហ្នឹងកុំចេះហ៊ានញោមសាមគ្គីហ្នឹងប្រាប់យកបុណ្យហ្នឹងកុំហ៊ានទៅវត្តស្រាក់ពេញមកវិញពេញអត់ដែរលឺហ៎ចាំមកចាំមកទេមិនចាំមិនខ្ចីមកទេហ្នឹងមែនណាមុខនេះបើតាមម៉ែមើលមុខនេះទៅវត្តហូបវត្តឆ្ងាញ់មកវិញសិមនឆាហ្នឹងមិនស្រួលមុខហ្នឹងមុខនំហ្នឹងមុខយាយពីរហ្នឹងដាក់មួយទៀតហ្នឹងគេចង់និយាយថាឯងទេនេះមិនតាន់បានមួយលោកលេងពីរហីយោឲ្យអាម៉ាក់ម៉ាក់ហ្នឹងរស់ម្ដងប្រជុំទេអាត្មាហ្នឹងហើយកណេះចឹងបានថាអានេះរឿងញាតសាច់សាលោហិតហើយមួយទៀតញាតតិធោអាត្មានិយាយពីរហ្នឹងហើយចាំប្រគល់ទូនាទីប្រកេនលោកវិញទី2ញាតតិធោញាតតិធោហ្នឹងញាតអាម៉េចវិញញោមដូចជាភូមិផងរបងជាមួយអីចឹងដូចថាអ្នកខ្លះមានណាអ្នកហ្នឹងអត់អត់សាច់ញាតិគេសោះគេឃើញគេអាណិតគាត់ណាគេឃើញគេអាណិតមានបញ្ហាគេជួយសពជួយគ្រប់ដល់ទៅពេលស្លាប់គេធ្វើបុណ្យឲ្យទៀតឃើញទេអានេះគេចាត់ទុកថាញាតិធម៌របស់គេដែរឬក៏មួយយ៉ាងទៀតអាត្មាធ្លាប់សំដែងធម៌ជួបអ្នកខ្លះនោះកូនធម៌ធ្វើបុណ្យបច្ច័យបួនចម្រើនប្រជជនឲ្យអត់មានកូនបង្កើតទេថាកូនធម៌កូនចាំគាត់វាអត់មានកូននោះយកមកចាំរាប់ម៉ែធម៌កូនធម៌ឃើញទេអានឹងក៏ជាញាតដែរកុំចាំបាច់ដល់អាសាច់សាលហិតជូនកាលសាច់សាលហិតហ្នឹងពឹងមិនបានផងម៉ានិយាយស្រុកអាត្មានោះទេមិននិយាយខាងនេះទេបងប្អូនសាច់ឈាមឲ្យក្រហមអាញុលមានស៊ីទៅវាអត់មានឲ្យឯងស៊ីណាឃើញទេដល់ពេលឯងមានវិញអូរត់មកបានស្អីគេបានស្អីគេកូនមកពីពេញបានអីគេហងសុរៀងនោឡនគេស៊ីសងទៅដូចគេមិនដឹងដល់ពេលកូនគាត់មកវិញនោះឡើងលើផ្ទះបាត់ធ្វើចិត្តឈឹងត្រូវមុខឲ្យស្ងួតជ្រឹងគេសួរមិនមកបំពេញគ្មានស្អីទេកូនវាស្រាប់ថ្មិញមាសដាក់អមសងខាងណាដូចខ្លោងធ្វើអូចំណាស់នៅនោះលេងខ្លួនទៀតប៉ះឡងចាំថាមាត់ឆៅទៅយកល្អកាន់ឡប់ជើងឡើងមុនទៅហើយបើចង់រស់ដល់ខ្ជុំឃើញទេនេះនិយាយត្រង់ត្រង់គេដាក់គៀននិយាយទេអាយដាក់អេអូអត់ណយទៀតអូអូលេងដូចខ្លោងទ្វាបណ្ដោយអមសងខាងហ្នឹងអាញឹមដាក់ចៅអីមិនដឹងម៉េចទៅណាបើសិនជានៅតែអាពីហ្នឹងអាប្លោះកដាលអត់ទៅចៅយំមកព្រឹកដឹងវាយំរឿងអីចុះឆ្ងាយខំជ្រៀងខំពេអីបែរយំយ៉ាងនេះវិញដល់ទីកញ្ចក់មើលម៉ែហើយលើសយ៉ាទៀតខ្ញុំសៅស្រួលទេប្រាប់យកបនយកល្អដូរឲ្យទៅណានិយាយត្រង់ត្រង់ហ្នឹងហើយហ្នឹងញាតិធម៌ដោយអាត្មាថាជួនកាលញាតសាច់សាលោហិតឲ្យជិតស្និទ្ធចដុំមួយពោះមួយពឹងអត់បានវាទៅជាអាអ្នកដតីស្គាល់គ្នារាប់អានសោះពឹងបានមកម្ដងកាលអាអ្នកដតីហ្នឹងរាប់អានគ្នាបងធម៌ម៉ែធម៌ហ្នឹងមកម្ដងកាលសរង2ខោ2កសែងលុយ200,000ផ្លែឈើ10គីឡូសាច់គោទិញស្លោឯងស៊ីទៀតណាអាហ្នឹងអ្នកដតីណាតើបើអាពោះមួយឯងនេះមកដៃតាទេឲ្យមកស៊ីមន់ឯងអស់ទៀតមកផឹកចពាក់ឲ្យឯងជិះលក់ស្រូវសងឲ្យវាទៀតមុខដូចកូនញោមម្ដងហ្នឹងអញ្ចឹងនេះមិនធម្មតាទេចឹងបានថាជួនកាលសាច់ឈាមក្រហមអាញុលពឹងអត់បានទេ
ហើយសង្គមយើងមានកុំថាអត់មានពិតប្រកបមកណាហើយខ្វះអាណាចំណែនចំណែនតបងប្អូនឯងនឹងទៀតរោស៊ីចុះរោស៊ីឡើងអាអ្នកដតីមិនចំណែនទេឯងឧត្តមមានចង់ងាប់មិនចំណែនទៅចំណែនអាគ្នាឯងនេះអត់អីស៊ីអស់គ្នាអាគ្នាខំតែឃើញអត់ទៅចេះផ្សែផ្សំរោវិធីសាស្ត្រលក់នេះលក់នោះទៅលក់កាត់មុខគ្នាគ្នានោះលក់អត់ដាច់ទៅទៀតហើយចង់ឲ្យគ្នាងាប់ឯងក៏មិនឆ្ងល់ដែរនេះអើញោមសាមគ្គីណឹងហើយកណ្ដេះនេះនិយាយឆាវឆាវហើយឲ្យគិតពិចារណាមើលតែបើថាបច្ចេកអ្នកដតីអត់និយាយទេបងប្អូនបកកើតហ្នឹងគិតមើលមើលអញ្ចឹងបានបងប្អូនអាត្មាអាត្មាបង្រៀបទាំងអស់អត់បានទេញោមឃើញអញ្ចឹងណាបងឯងហ្នឹងបង្រៀបរៀបអត់បានទេកុំចេះហ៊ានបងថ្លៃក៏យឹតដែរអាត្មាហើយមកជាតិនេះស្អប់ណាស់អ្នកខ្ចីលួយអត់សងស្អប់ដូចហ្នឹងហ៎និយាយអញ្ចឹងអាចរាប់អានគ្នាបានណានិយាយអញ្ចឹងអប់បំផុតមកជាតិនេះអាអ្នកខ្ចីលុយអត់សងអប់ហ្មងចៃបានតែម្ដងម្ដងឯនេះមានបានពីរទេណឹងហើយគ្នាប៉ុន្តែបងប្អូនមិនទៅចិត្តដាច់អីទេញោមមានតិចជួយតិចមានច្រើនជួយច្រើនអញ្ចឹងទៅប៉ុន្តែចេះទៀតបងប្អូនហ្នឹងអាជួយបានពឹងស្អីបានពឹងស្អីបានពឹងរហូតហ្មងស្អប់អញ្ចឹងទៀតមិនដឹងថាឯងនេះនៅលីវអត់មានប្រពន្ធមានកូនគាត់ណខោក្នុងគ្មានលុយទិញស្លៀកហងពឹងអើយពឹងក្តៅមែនទេណាកន្លែងហ្នឹងមិនថាម៉េចទេបើថាបងប្អូនយើងត្រូវថាមានត្រូវចេះជួយគ្នាបើដល់តែពេលរកបានចេះម៉ោញ៉ាម៉ោញ៉ាំបានមកកភ្លៀងអីវិញមែនណាតាមពិតត្រូវខ្លាចចិត្តពឹងម្ដងបានពីរដងបានហើយបានហ្នឹងអាចដាល់យោវិញណាម្ដងបានពីរដងបានហើយឯងចង់មករក3ដងពាក្យចាស់គេថាមិនស្រឡាញ់ក៏មកញឹកបើរលឹកសាំមកម្ដងអញ្ចឹងមែនទេញោមដោយអាបាយផ្ទះគេហ្នឹងគេហៅលេងលេងអើ4 10ដងកាត់ហ្នឹងគេហៅឲ្យបថយចូលមួយទៅចូលហូបអីចឹងដល់ឯងលេងគេហៅ10ចូលដល់តែឯងចេញផុតជេរម៉ែឲ្យដូចផ្ទះជេរឲ្យបុកដៃទៀតអើយបើថាមិនដឹងសួរឡុងយ៉ាន់ថាណាញោមឯងកើតមិនតន់ទេអាត្មានេះបានកើតតន់ញោមហ្នឹងវេទនាមកណាចិត្ត10គីឡូនឹងមានកម្លាំងញឹមទៀលទៀតណាហ្នឹងហើយកណេះជួនកាគេហៅលេងសោះឯងលេងប្រផ្លាក់ប្រផ្លុងលេងចូលទៅមែនតេនចូលទៅមែនតេនគាត់ឯងចេញផុតតបល់យកឯងហៅសោះចូលស៊ីមែនតេនកូនគេថាថ្ងៃនេះបាយមិនឆ្អែតទេម៉ាអើបានអីឆ្អែតដែរអាប៉ែហ្នឹងឯងហៅលេងចូលស៊ីមែនតេនម៉េចញោមសំមុខអីញោមសាមគ្គីឲ្យរៀងលើក្រោយដើរលេងផ្ទះគេទោះចិត្តឬឆ្ងាយគេហៅហូបបាយឲ្យខំប្រឹងអត់អង្គគេវល់វាមានកំណត់គេវល់ត្រឹមតែមាត់កូនចៅគេទេឃើញណាបើយើងចូលផងខ្លាចក្រៃវាខ្វះក្រៃលោកម្ចាស់ផ្ទះគេលួចខ្សាប់ជេរគេហៅជាជាងមាត់គេតំណេបើយើងឆ្លើយថាទេអាណាគេខឹងយេហេគេហៅជាជាងមាត់គេតំណេញ៉ាំបើឃើញគេហៅលេងបងហូបបាយហៅលេងអីមុខអក្រះមឹកបានហូបអីមិនឆ្ងោមែនមួយចានអីម៉ែឲ្យ4ចានក្បាលពោះដូចធ្នូខ្មោចដាក់ឲ្យធ្វើសុអូជិះទៅហើយទៅហើយប៉ុនអស់ហូបទៅហើយទៅហើយលាសិនណាណាឲ្យបងលើក្រោយចេញភាសាទៀតបងណានិយាយល្អតិចអត់អីទេចាំលើក្រោយចាំមកទៀតក៏ចេញផុតអាគេបាញ់អាបាតគុកអាចវាក់ចឹងចយសពមុខណាបាត់គាត់ណាយចេញផុតគេខ្សាប់បាឆ្អែតឯម៉ែអើបានឯឆ្អែតឯហៅលេចូលស៊ីមែនតេរហូតណាអាប៉ែហ្នឹងហើយមុខដូចញោមដុំហ្នឹង
ិនមែនទេខ្ញុំគាត់ស្ដៀងនឹងប្រុសដូចគ្នាហ្នឹងខ្ញុំឯងគាត់ថាមែនខ្ញុំឯងនេះនិយាយឲ្យច្បាស់អញ្ចឹងទៅខ្ញុំហើយអង្គរគេវល់មានកំណត់ខ្ញុំណាបើថាមិនដឹងទេឡុងចន្ទថាប្រាប់ឲ្យច្បាស់កុំឃើញគេហៅលេងកុំចេះតែបថយលឺគេហៅយកគួរទេអង្គរគេវល់មានកំណត់គ្នាគេ6នាក់4កំប៉ុងគេកំណត់គ្នាគេហៅអស់ហើយគេឃើញឯងដើរកាត់ហ្នឹងគេហៅឯងលេងទេប្រាប់ឲ្យច្បាស់រូវអានេះនិយាយមែនទេមិនធ្វើចោលចោលឃើញគេហៅលេងសោះហ្នឹងឯដាអបើឯងចូលផងខ្លាចក្រែងវាខ្វះខ្វះមែនចូលពុតខ្វះមែនដល់ឯងចេញផុតលេងជេរបុកដៃទៀតតើណាឯងមិនហើមពោះនឹងឲ្យដឹងញោមខ្លះប្រកែមុខក្រាស់គេហៅលេងចូលមែនទេអញ្ចឹងចោលឲ្យសមមុខស្ដាប់ពាក្យហ្នឹងឲ្យគិតពិចារណាបន្តិចហ្នឹងញោមហ៎ឯត្រូវរឿងយាយអ៊ីអ៊ីម៉ានអ្នកនោះដល់ហើយនោះសើចអូយរឿងមូនួបអស់ហើយហ្នឹងឃើញអីអីដល់ថ្នាក់ហ្នឹងញោមណាអឺមើលវាមិនដែលណាសោកជិតប្រកាច់ឯនៅជាផ្ទះដែរវាមិនដែលវាធ្វើក្លាហានឯណាទៀតណាញោមហ្នឹងឥឡូវនេះស្អែកនេះមានខាងត្រឡប់ហ្នឹងគេមកនៅវត្តគេមកមើលមុខប៉ុន្តែអាត្មាប្រាប់ថាបើមកវត្តអាត្មាក៏មកដៃតាទេមកដៃតាទេមិនបាច់មកទេស្អប់បំផុតអ្នកចូលវត្តដៃតាទេនោះស្អប់មិនចង់និយាយរួចឯមែនខ្លះនោះចូលវត្តដៃតាទេអាទឹកដោះគោក៏គ្មានអាស្កសក៏គ្មានមកលួចចក្រីលោកទៀតហើយមុខដូចញោមពីរអ្នកអង្គុយទល់គ្នាថ្ងៃមួយទៅតន់ញោមធ្វើអីកណាមកលួចចក្រីលោកចាំមិនសុំខ្មាស់លោកពេកអើចេះខ្មាស់យ៉ាងខ្លះទៅកុំអារបៀបបើអាសម្បត្តិសក្រីហ្នឹងក៏មិនចេះដាំដែរហើយមិនលួចបោះលោកអីវិញលោកមិនកំណាញ់អីទេសុំអីវិញទៅអត់ទេដល់ស៊ូគាត់ឆ្លើយត្រង់មែនតិចតែអាត្មានិយាយលេងទៅឡងយ៉ាងថាមិនដែរនិយាយលេងទេដល់ស៊ូញោមមិនធ្វើអីលួចសក្រីលោកអឺគាត់ក៏ទៅត្រង់ទៀតញោមអាត្មាទៅចេះញោមមិនសុំអត់ទេសុំខ្មាស់លោកពេកគាត់ចេះអៀនយ៉ាងដែរណាសុំខ្មាស់ពេកលួចហ្មងទៅមែនមួយម៉េចពីថ្ងៃហ្នឹងដូចជិត10គល់ថ្ងៃហ្នឹងដឹងយកធ្វើអីចង់ថាឆាក្តៅមានបានម៉ាត់ណាអត់ហ្នឹងនិយាយទៅចេញទឹកមាត់សុំលេខមួយសិនហ្នឹងអញ្ចឹងណាបានណាញាតិញោមមើលវិសុខនេះទៅវត្តអាត្មាប្រមាណ3ម៉ោងសិឆាក្តៅអស់តាចាដូចគាត់ដឹងចិត្តដឹងថ្លើមសល់មួយថ្ងៃអីចឹងណាដូចក្អមសំណនោះមកម្លានឆាក្តៅចង់គ្រប់គ្នាដូចដឹងចិត្តឡងយ៉ាងថានោះដឹងអូយដឹងបញ្ឆាក្តៅហ្នឹងធំពហុបន្តិចហ្នឹងរឿងស្ទើហ្នឹងប៉ុន្តែគាត់យល់ចិត្តយល់អីគាត់ចេះធ្វើបន់ធ្វើអីហើយសរសើរគាត់ដែរញាតិញោមគាត់មិនចេះប្រកាន់អីមាត់ឆៅប៉ុណ្្នឹងហើយនៅគាត់ចូលចិត្តគាត់ស្រឡាញ់បានន័យថាល្អហើយពីព្រោះនិយាយទៅត្រង់និយាយទៅចំចំមិនសូវវិជនេះមិនមែនឲ្យញាតិញោមអក្រក់ទេចង់ឲ្យញោមល្អទាំងអស់គ្នាទេវាគ្រាន់តែថាសម្ដានឲ្យចិត្តអ្នកស្ដាប់វាមិនដូចគ្នាខ្លះនោះក៏ចូលចិត្តផ្អែមល្ហែមអញ្ចឹងទៅខ្លះទៅក៏ចូលចិត្តអាបៀបហាក់ដូចអាត្មាអញ្ចឹងត្រូវកឆក់កឆេងអីអញ្ចឹងត្រូវធ្ងន់ខ្លះស្រាលខ្លះអីអញ្ចឹងទៅពីព្រោះអាត្មាចូលចិត្តនិយាយដោយថាឆ្លាតហ្មងញោមដល់ផ្អែមអីមិនសូវទេបើតែរៀងកំមោះអីហ្នឹងរៀងទៅច្រើនអញ្ចឹងទៅប៉ុន្តែយ៉ាងណាគោលបំណងចង់ឲ្យយើងល្អទាំងអស់គ្នាញាតិញោមហើយចូលរួមសម្ដែងប៉ុណ្ណេះចុះហើយ
លើខ្វះខាតណាព្រះមហាថែសំដែងខ្លួនឯងហើយបញ្ចប់ខ្លួនឯងបាច់សួរទៀតទេម៉ោងប៉ុណ្ណេះគ្មានអ្នកណាគេទេជាមួយទៀតទេសូមនិមន្តជ្រាបសូមអនុមោទនាសាធុសាធុសាធុជ្រាបហើយនិយាយយោបែបជ្រាបអស់ហើយមិនស្រួលនឹងទេអីទៀតម៉ោង 9:43 នាទីហើយហើយមកជីកពីនេះដល់ភ្នំជីសូឡើងថ្មហ្នឹងខ្មោចលងងាប់ហ្នឹងខ្មោចតន់ដេកនេះហ្មងហ្នឹងដល់ម៉ោង 10:00 បានខ្មោចវាដេកហើយព្រះអង្គលោកចន្ទថាដល់អបបំផុតឲ្យពាក់លុយអត់សងគេជាពាក់លោកហើយអត់សងលោកលោកទេសនាថាអញ្ចឹងអត់ទេសចិត្តម្ចាស់ផ្ទះពាក់លុយលោកថាមុនវងគេរកសងបាត់ទៅកន្លែងសងលោកថាញឹកពីហើយដឹងតាំងពីលួចទីក្រៃលោកទៀតហ្នឹងថ្ងៃថ្ងៃវាអត់ទំនេរទេញោមស្រួលលោកអឺវល់ឡាថ្ងៃថ្ងៃវល់អត់ទំនេរហើយយានញោមធ្លាប់ជួបញុកញើលោកញឹកដែរដែរជួបលោកញឹកទេលោកស្អាតទេមែនតើសួរមែនតើមិនដឹងមិនដឹងឯងអាចបានទេមើលតើបានហ្នឹងមិនមែនឲ្យធ្វើប្តីទេមើលមុខនេះអត់ទំនោរសោះខ្ញុំហើយប្រដូចចឹងទេអ្នកបដាយបាសិកានួននៅនឹងស្លាប់បាត់បង់ជីវិតទៅហើយព្រះអង្គអនុថែហ្នឹងក៏សំដែងរៀបរាប់ពីញាតនិងញាតឬញាតរបស់យើងសពថ្ងៃញាតតិហ្នឹងហើយញាតធរហ្នឹងគឺញាតិធរហើយញាតតិហ្នឹងលោកសំដែងប្រាប់ហើយហើយញាតញោមចាស់ដើមទានធានផ្ដើមបន់ទាំងអស់ក្រាន់តែយើងតាំងចិត្តប្រតិធ្វើសេចក្តីល្អតាមផ្លូវកាយតាមផ្លូវវិជាតាមផ្លូវចិត្តនឹងការតថាមសង្វេគនេះការឲ្យទានប្រព្រឹត្តទៅតាមដំណើររបស់សប្បុរសទាំងឡាយហើយវាទិញវគ្គផលជួយចំពោះបាសិកានួននៅឲ្យគាត់បានទៅកើតទីឋានសង្គូសិសុគតិភពទាំងអស់គ្នាអនុមោទនីពរមកទីលែងកើតឲ្យចប់ហ្នឹងញាតិញោមលឿននឹងប៉ុណ្ណឹងបានចែកគ្នាហត់ព្រោះព្រះអង្គលោកចន្ទថាលោកប្រកែកនិយាយឲ្យលោកនិយាយឲ្យច្រើនញាតិញោមស្ដាប់ហើយបានបញ្ចប់ធរថ្ងៃនេះសូមជាស្រ័យគុណចាស់គ្រប់អង្គញាតញោមបបស័តដែលកំពុងតែអង្គុយស្ដាប់លោកទេសនិងកំពុងអង្គុយនិយាយដើមលោកផងដែរណាញាតញោមជាស្រ័យញាតញោមទាំងអស់គ្នាក្រែងលោកសំដែងទៅប៉ះពាល់សន្តានទឹកចិត្តទីគុណចាស់គ្រប់អង្គញាតញោមបបស័តត្រង់កន្លែងណានេះមួយនោះជាស្រ័យដល់រូបខ្ញុំកណ្ណាត្មាភាពទាំងពីរអង្គជាអ្នកសំដែងផងចាស់មុនបញ្ចប់ពធទេសនាសូមប្រម៉ែត្រមងពុកដុំបញ្ចូលកងការមហាកសលកើតឡើងពីធម្មទានក្នុងពេលវេលាថ្ងៃនេះមីស្ទានក្នុងពេលវេលាព្រឹកស្អែកថ្ងៃបញ្ចប់កម្មវិធីបុណ្យឧទ្ទិសកសលផលបុណ្យទាំងអស់នេះជូនពុះឧបាសិកាលួននៅឬក៏បានកើតទីឋានសំគូម្យ៉ាងទៀតនោះក៏សូមកេនពរលោកម្ចាស់គ្រប់ព្រះអង្គជូនពរញាតញោមសម័យដើមទានប្រធានផ្ដាំបុណ្យលោកតាលោកយាយបងប្រុសបងស្រីយុវជនយុវតីកុមារាកុមារីគ្រប់រូបទាំងអស់គ្នាដែលខំជឿចូលរួមស្ដាប់ធម៌ទេសនាដោយសេចក្តីគោរពបប្រតិបត្តិត្រឹមត្រូវនៅក្នុងពេលវេលាកាសនេះក៏សូមអរគុណម្ចាស់គ្រប់ព្រះអង្គញាតញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាបានទទួលពរទាំងឡាយបួនប្រការយុវណ្ណៈសុខៈពលៈសម្បត្តិ3
ម្បត្តិនោះសម្បត្តិទេវតាអាចារ្យសម្បត្តិព្រះនិព្វានកណាគុណចាស់គ្រប់ព្រះអង្គយោញាតពុទ្ធបរិស័ទប្រស្រីគ្រប់រូបទាំងអស់គ្នាតាំងចិត្តប្រាថ្នានៅពរណាសម្បត្តិណៃនោះក៏សូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាសូមអនុមោទនា